ទំព័រ278កងយល់សេចក្តីនៃភាសិតដោយពាក្យឧបមាបានដែរមនាលអាវុសោដោយប្រតិប្រេងកាលឆេះមានពន្លឺប្រាកដឡើង ព្រោះអាស្រ័យអណ្ដាតអណ្ដាតប្រាកដឡើង ព្រោះអាស្រ័យភ្លើងអណ្ដាតប្រាកដឡើងព្រោះអាស្រ័យពន្លឺសេចក្តីនេះយ៉ាងណាមិញអាយុតាំងនៅបានក៏ព្រោះអាស្រ័យចំហាយធាតភ្លើងចំហាយធាតភ្លើងតាំងនៅបានព្រោះអាស្រ័យអាយុក៏យ៉ាងនោះដែរមនាលអាវុសោអាយុសង្ខារទាំងនោះលេខយោងសំដៅយកអាយុប៉ុណ្ណោះជាវេទនីយធัวនោះលេខយោងវេទនាអដ្ឋកថាឬថាអាយុសង្ខារផ្សេងវេទនីយធัวផ្សេងមនាលអាវុសោមិនមែនអាយុសង្ខារទាំងនោះជាវេទនីយធัวនោះទេមនាលអាវុសោប្រសិនបើអាយុសង្ខារទាំងនោះជាវេទនីយធัวនោះហើយភិក្ខុដែលចូលកាន់សញ្ញាវេទយិតនិរោធនេះចេញចាកសមាបត្តិមកវិញមិនកើតទេ គឺអាយុសង្ខារផ្សេងវេទនីយធัวផ្សេងហេតុនោះបានជាភិក្ខុចូលកាន់សញ្ញាវេទយិតនិរោធចេញចាកសមាបត្តិមកវិញបាន លេខគ្នា142មនាលអាវុសោធัวប៉ុន្មានដែលលះបង់កាយនេះ ក្នុងកាលណាហើយកាយនេះគេចោលរត់រាយដេកស្ដោកស្ដឹងដូចជាកំណាត់ឈើដែលគ្មានចេតនាមនាលអាវុសោធัว3ប្រការគឺទំព័រ279អាយុ1ចំហាយធាតភ្លើង1វិញ្ញាណ1លះបង់កាយនេះក្នុងកាលឯណាហើយកាយនេះគេចោលរត់រាយដេកស្ដោកស្ដឹងដោយកំណាត់ឈើដែលគ្មានចេតនាមនាលអាវុសោបុគ្គលដែលធ្វើកាលកិរិយាខ្សែមួយភិក្ខុដែលចូលកាន់សញ្ញាវេទយិតនិរោធមួយបុគ្គលទាំងពីរពួកនេះមានសេចក្តីប្លែកគ្នាដូចម្ដេចមនាលអាវុសោបុគ្គលដែលធ្វើកាលកិរិយាខ្សែបុគ្គលនោះកាយសង្ខារគឺខ្យល់ដង្ហើមចេញចូលរលត់សូន្យឈឹងវិជ័យសង្ខារគឺវិតកៈនិងវិចារៈរលត់សូន្យឈឹងចិត្តសង្ខារគឺសញ្ញានិងវេទនារលត់សូន្យឈឹងអាយុក៏អស់ចំហាយភ្លើងចំហាយធាតុភ្លើងក៏រលត់សូន្យឈឹងឥន្ទ្រីក៏បែកធ្លាយឯភិក្ខុដែលចូលកាន់សញ្ញាវេទយិតនិរោធភិក្ខុនោះមានកាយសង្ខាររលត់សូន្យឈឹងវជ័យសង្ខាររលត់សូន្យឈឹងចិត្តសង្ខាររលត់សូន្យឈឹងដែរតែអាយុមិនអស់ចំហាយធាតុភ្លើងមិនរលត់សូន្យទេឥន្ទ្រីនៅថ្លាល្អមនាលអាវុសោបុគ្គលដែលធ្វើមរណកាលខ្សែនិងភិក្ខុដែលចូលកាន់សញ្ញាវេទយិតនិរោធបុគ្គលទាំងពីរពួកនេះមានសេចក្តីផ្សេងគ្នាយ៉ាងនេះឯងវត្តអណ្ណាឡោមកត់លេខ17សូមអនុមោទនា។